นื่องไปนี้กรมตรวจบีไซกรุ๊ปแมนเชสเตอร์ยูไนเต็ดมันดักสำนักตึกประประมาณ80ล้านพาวด์ในเบติงโจกีฬาโคกสายประยุทธ์ฮาริเคนปีกรมตรวจโทเทนแฮมส์เบอร์ฮาวิคลับตรวจบีไซกรุ๊ปแมนเชสเตอร์ยูไนเต็ดระบันกรีกาธาบันสำราญจัดดักสำนักตึกการคลับตรวจโทเทนแฮมส์เบอร์ในเบติงโจกีฬาโคกสายประยุทธ์ฮาริเคนในขนมตำไลประมาณ80ล้านพาวด์หรือโคประมาณ98ล้านดอลลาร์อเมริกาជាកពណ្ណាមកទៅនៅពេលនេះក្រុមម្ចាស់ The Old Trafford នៅតែកំពុងស្វែងរកខ្សែប្រយុទ្ធតំណែងលេខ9ម្នាក់មកចូលរួមនៅក្នុងក្រុមបើទោះបីជាបច្ចុប្បន្ននេះនៅក្នុងក្រុមមានកីឡាករ Woodwick House និង Anthony Mansell ក៏ដោយក៏ប៉ុន្តែ Harry Kane នៅតែជាគោលដៅដែលគ្រូបង្វឹកលោក Erling Haaland ចង់បានបំផុតខណៈដែលកីឡាកររូបនេះគេនៅសល់កិច្ចសន្យាជាមួយនឹងក្លឹបបាត់ Tottenham Hotspur រហូតដល់បញ្ចប់រដូវកាលក្រោយក្រុមនៅបាយជួយទៅតាមការចុះផ្សាយពីកាសែត The Daily Star បានលើកឡើងថាលោក Erling Haaland បានដាក់ផែនការក្នុងការនាំយក Harry Kane មកចូលរួមនៅក្នុងក្រុមខណៈដែលនាយកប្រតិបត្តិរបស់ក្លឹបបានបើកភ្លើងខៀវក្នុងការបញ្ចេញកញ្ចប់ទឹកប្រាក់ប្រមាណ80លានផោនសម្រាប់កីឡាករសញ្ជាតិអង់គ្លេសខាងលើហើយ Manchester United ចង់ធ្វើរឿងនេះឲ្យបានជោគជ័យមុនពេលដែលរដូវកាលនេះបានបញ្ចប់ផងដែរលើថាក្រុមបាតតបាយិនម្លេចបញ្ចប់តំណែងភ្លាមមានក្លឹបបាតតយៈនៅក្នុងប្រទេសអង់គ្លេសចំនួន2នេះកំពុងតែគិតគូរហៅលោក Julian Nagelsmann មកដឹកនាំក្រុមរបស់ពួកគេផ្លែនក្លឹបបាតតតៅឃ្យូ Chelsea ត្រូវបានគេរាយការណ៍ថាបានចូលរួមប្រកួតប្រជែងក្នុងការនាំយកលោក Julian Nagelsmann មកដឹកនាំនៅក្នុងក្រុមរបស់ខ្លួនជាមួយនឹងក្រុមបាតត Tottenham Hotspur ផងដែរលោក Julian Nagelsmann ត្រូវបានក្រុមបាតតបាយិនម្លេចប្រកាសបញ្ចប់តំណែងកាលពីពេលថ្មីថ្មីនេះដោយក្លឹបបានយកអតីតគ្រូបង្វឹករបស់ Chelsea លោក Thomas Tuchel មកដឹកនាំក្រុមជំនួសវិញខណៈដែលក្រុមបាត់ Tottenham Hotspur ក៏ទើបតែបានបញ្ចប់តំណែងលោក Antonio Conte ផងដែរនិងចង់បានលោក Julian Nagelsmann មកដឹកនាំក្រុមក៏ប៉ុន្តែយ៉ាងណាមិញបើជឿទៅតាមប្រភពពីសារព័ត៌មាន Daily Mail បានចុះផ្សាយថានៅពេលនេះ Chelsea ក៏ចង់បានគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់រំនេះប្រសិនបើក្លឹបសម្រេចចិត្តបញ្ចប់តំណែងរបស់លោក Graham Potter នោះលោក Graham Potter បានដឹកនាំក្រុមបាត់តៅឃ្យូ Chelsea ឲ្យស្ថិតនៅលេខទី10នៅក្នុងតារាងក្របខ័ណ្ឌ Premier League ដោយក្នុងនោះបានឈ្នះចំនួន17ប្រកួតនិងស្មើ9ប្រកួតហើយចាញ់រហូតដល់ទៅ11ប្រកួតឯណោះ